សួស្តីអ្នកទាំងអស់គ្នាថ្ងៃហ្នឹងខ្ញុំចង់ណែនាំអំពីតារាង KI របស់ខាង Finance ដែលគិតបន្ទុកត្រូវដកទៅលើចំនួនdeadline ក៏ដូចជាចំណុច9ចំណុចដែលយើងពាក់ព័ន្ធជាមួយកំហុសផ្សេងៗនៃការធ្វើឯកសារសរុបរួមបន្ទុកដែលត្រូវដកហ្នឹងគឺមាន4បន្ទុកតាក់ទងជាមួយចំណុច9ចំណុចដែលយើងអាចលម្អិតនៅក្នុងតារាងសូមណែនាំអ្នកទាំងអស់គ្នាមើលតារាងណា